នាងមកធ្វើអីបើខ្ញុំលើថាលោកត្រីរបួសអាខ្ញុំជាថ្នាំហើយទិញហងមកជាពិសេសជឿនពលលោកឆាប់ស្លាប់ឆាប់ចាប់ជីបក្រៃពីលេងមុខរបួសរួចមើលថ្ងៃលៀបម្ដងសរុបលៀប10ថ្ងៃលៀប10ដងច្បាស់ជាឆាប់ជាសះស្បើយដូចដើមអរគុណគាត់ជំនួសខ្ញុំផងមានពេលខ្ញុំនឹងទៅលេងគាត់ត្រូវហើយខ្ញុំប្រមានលោកលើក្រៃកុំធ្វើរឿងបែបនេះទៀតខ្ញុំមិនចង់យកថ្នាំឲ្យលោកម្ដងទៀតទេបើសិនខ្ញុំមិនពាំងសមអស់មួយជីវិតមិនខានលោកនេះល្ងងមែនលោកមិនចេះស្លាប់ទេស្លាប់រួចតាមវាសនាទេវតាកំណត់ហើយម្យ៉ាងទៀតខ្ញុំសន្យាថាការពារគេកូនប្រុសដើមទ្រូង5ហັດនិយាយត្រូវយកជាការរឿងនេះកើតឡើងប្រហែលជាពេលណាដឹងទីពីក្រោយរំដងអាទិត្យយប់បីដោយសារតែភ្លៀងខ្លាំងពេកវាភ្លៀងជាច្រើនក្នុងទីមរបស់ខ្ញុំមិនអាចត្រឡប់ទៅផ្ទះហើយខ្ញុំក៏ពន្យាពេលបិទទ្វារទៀតមានមនុស្សមកជាមួយគេឬអត់មានប៉ុន្តែគេទៅផ្ទះមុនហើយហើយបន្តទៀតក្រោយមកក៏មិនឃើញដែរខ្ញុំដើររកសពកន្លែងក៏នៅតែរកមិនឃើញទៀតអត្តសញ្ញាណអ្នកស្លាប់គួរប្រកាសឬក៏អត់គុំតនអាននាំទៅសំណាក់តាលីសិនចាំសងយាពិនិត្យដឹងលទ្ធផលចាំគិតទៀតហើយសាយទៅសាម៉ាបាទលោកមហោបទៅហើយទៅហើយចឹងជំនីប៉ប៉ែប្រយ័ត្នកំពប់ណាអូឈ្ងុយណាស់ឈ្ងុយណាស់ចឹងជំនីប៉ប៉ែឈ្ងុយឆ្ងាញ់មកដល់ហើយលោកបងចឹងជំនីប៉ប៉ែមកដល់ហើយសូមអញ្ជើញបាទទៅហើយទៅហើយហើយនៅតែពីដឹងទេនេះគឺជាមហោបល្បីប្រចាំទីរបស់ពួកយើងហើយឆ្ងាញ់ខ្លាំងណាស់តាមមើលទៅប្រយ័ត្នប្រយ័ត្នគ្នាជាភាសាទៀតចុះណាបើត្រូវការអ្វីផ្សេងហៅខ្ញុំទៀតបានគ្រប់ពេលវេលាហ្នឹងហើយហ្នឹងហើយព្រះក្នុងទៀមសុងជិងកាលពីម្សិលមិញឲ្យថាទៅមើលតាគួរឲ្យខ្លាចតែទេវៃទៀមនោះក្នុងក្រុងអ៊ូអមិនអាចមានមនុស្សលួចចូលបានទេណាមែនហើយគេមើលទៅທາງកូនត្រូវប្រកាសចាប់ខ្លួនពេញមួយឆ្នាំហើយនេះហៅថាកិច្ចពីសងផុនក៏រត់ចូលវត្តអេខ្ញុំយល់ថារឿងនេះណាមនុស្សមិនមែនជាអ្នកធ្វើនោះទេយ៉ាងម៉េចទៅវិញហ៎សាកសពនេះត្រូវហៅជាដុំជាដុំដូចជារឿងជួបប្រទេសនៅក្នុងព្រៃជ្រៅយ៉ាងចឹងអាយ៉ាលួចខ្ជិលទៀតហើយមានឯណាអញ្ចឹងពិសាតាមស្រួលអ្នកសិនញ៉ឹងខ្ញុំលឺថាយប់មិញនៅទៀមហ្វុងឈីមានមនុស្សស្លាប់មែនទេពួកគេអង្គទីតាំងខ្លួនឯងល្អធ្វើរកក្អែងក្អាំងណាស់
ឥឡូវសំមកហើយបាទអញ្ចឹងពួកយើងបិទការរស់ស៊ីពីមួយថ្ងៃទៅជិះពីនេះស្រាជ្រឿមហូបថ្មីបន្ថែមទៀតដើម្បីទទួលភ្ញៀវរបស់យើងកុំសម័យអញចង់ទៅណាទៅស្នាតាលីហើយប្រុសសំអីឆាប់ឆាប់ភ្លាមមិនធ្វើការទេហ៎ហុយសង្ជាមានកម្លាំងហួយហួយរបស់នាងដើរព្រៃប្រាសបានឬក៏ហេកុំទុកកណ្ដាវាបានឬក៏អត់មិនគ្នាមិនចេះរៀបចំអញ្ចឹងខ្ញុំយល់ថាតាមស្នាមរបួសមិនមែនជាទង្វើរបស់មនុស្សទេហាត់អីពីព្រោះស្នាមថ្មិញត្រង់កញ្ចឹងកគឺជ្រៅណាស់លើខ្លួនមានស្នាមខ្វាច់ជាច្រើនកន្លែងគាត់តែជាទង្វើរបស់សត្វព្រៃខ្នាតធំក្រុងឆាងអានមានសត្វព្រៃធំពីណាមកចូលមកជឺស៊ូមែនទីកើខ្ញុំអ្នកទាំងពីរនិយាយខ្ញុំស្ដាប់លឺហើយអ្នកស្លាប់ប្រទះឃើញនៅលើដើមឈើមែនទីមែនហើយខ្ញុំលើថាខ្លារខិនចុះចិត្តអស់ចំណៃដែលចាប់បានលាក់ទុកនៅលើដើមឈើខ្លារខិនអេលបងនៅទៅពេលយប់នៅក្រុងឆាងអានមានព្រៃដ៏ធំមួយគួរតែទៅមើលសិនតើលោអញត្រៀមសេះទៅការវិនិច្ឆ័យជំហានដំបូងអ្នកស្លាប់ស្លាប់ដោយសារឧបទ្ទហេតុអត្តសញ្ញាណរបស់គេអាចប្រកាសជាសាធារណៈអាយ៉ាលោកមចាលីមិនក៏ឆាប់ធ្វើការសម្ដែងសេចក្តីបែបនេះមិនអញ្ជើញក៏មកឯងនោះរឿងក្តីចំណាយបែបនេះបើសិនជាខ្ញុំមិនចេញមកជួយខ្លាំងតែពួកលោកគ្មានលទ្ធភាពបំបាច់វាទេដាក់ដំណ្លាញ់ទៅលើកនេះអត់គិតថ្លៃលើកមុនលោករងមួយកំបិតចំនួនខ្ញុំលើកនេះសងគុណលោកវិញទុកថាពួកយើងរួចគ្នាមកប្រយ័ត្នផងណាឆាប់រត់ទៅឆាប់រត់ទៅឆាប់ទៅឆាប់ទៅឆាប់ទៅនេះមិនបានជាពួកគេឃើញយើងហាក់ដូចជាបានឃើញយូរមករៀនអញ្ចឹងអេតតៃហាអេមកវិញមកវិញឆាប់មកវិញពួកខ្ញុំជាសន្តិសុខសំណាក់តាលីអរគុណអូទីនេះមានរឿងអីកើតឡើងហ៎លោកម្ចាស់មិនដឹងទេម្សិលមិញក្នុងក្រុងឆាងអានមានមនុស្សស្លាប់ពួកខ្ញុំមកដើម្បីស៊ើបអង្កេតរឿងនេះលោកម្ចាស់លោកត្រូវតែជួយពួកខ្ញុំពួកខ្ញុំមិនដែលធ្វើរឿងអាក្រក់អីនោះទេមានន័យថាម៉េចសត្វចម្លែកនោះសងំនៅក្នុងព្រៃរហូត10ឆ្នាំមុនធ្លាប់ចាញ់មកម្ដងក្រោយមកមិនប្រទះទៀតទេប៉ុន្តែលើកនេះបែរជាមកដល់ក្រុងឆាងអានមកកត់ជិះមានមនុស្សធ្វើអ្វីខុសទើបបានជាវាចេញមកសម្រាប់មនុស្សគួរឲ្យខ្លាចពេកហើយ10ឆ្នាំមុនមានមនុស្សទៅគេសម្រាប់មែនទេមានការស្លាប់គឺដោយលើកនេះបែបបិណ្ឌតាសត្វចម្លែកនោះគឺជាអ្វីទៅជាអ្វីឲ្យប្រកាសខ្ញុំក៏មិនដឹងដែរគ្រាន់តែលើគេដំណើរតគ្នាថាក្នុងពាក្យដំណើរគឺជាខ្លារខិនខ្មៅប៉ុន្តែអ្នកដែលធ្លាប់បានឃើញវាគឺសុទ្ធតែស្លាប់តែទាំងអស់
នេះជាពាក្យចចាមអារាមគ្មានសំអាងក្នុងក្រុមឆាងអានមិននឹងអាចមានខ្លារខិនទៅអបអូនណែអកុនអកុនអកុនតាទៅវិញខ្ញុំថាប្រកបជាមានសត្វចេញពីព្រៃមកប្រមាញ់ចំណីចែកដន់ប្រទេសឃើញចំណីស្រាប់សត្វព្រៃអាចចេញមកពីព្រៃបានតែមិនប្រកបថាចេញមកដល់ខ្លួនឯងទេតែគឺមានមនុស្សនាំចេញមកមិនក៏លោកដឹងមានចំណីនៅនៅមុខជាឧទាហរណ៍ស្រាប់ទៅហើយមិនក៏មិនយកមកប្រើការទៅទៅវិញហេណែនៅមិនតាត់ចូលភូមិផោះទៅវិញហើយនៅទីនេះសួរដឹងពីតម្រុយទៅហើយស្ដាប់ច្រើនពេកនាំតែច្បុកច្បល់ទេត្រឡប់ទៅវិញទៅទៅយើងសិបដឹងតម្រុយអីឬអត់យេស៊ូមន្ត្រីលាវយានផ្នែកសាសនាមានតបឧស្សាហ៍និងឈ្មោះតកូហ្វុងជួយឆែកប្រវត្តិរបស់ពួកគេទាំងបីឲ្យខ្ញុំបន្តិចយេស៊ូយ៉ាងម៉េចហើយលីហ្វុងកូនប្រុសរបស់មន្ត្រីលាវយាននៅផ្នែកសាសនាមួយរយៈមុនស្លាប់នៅក្នុងបានល្បែងឃាតករដែលសម្លាប់លីហ្វុងគឺທາງគុណមែនទេមែនហើយចុះបើសិនជាសត្វចម្លែកនោះមិនមែនរត់ចេញពីព្រៃដោយខ្លួនឯងតើគឺមានមនុស្សចិញ្ចឹមវិញនោះអ្នកណាមានសមត្ថភាពយ៉ាងនេះអាចចិញ្ចឹមខ្លារខិនមួយក្បាលលីហ្វុងគឺជាមន្ត្រីផ្នែកសាសនាបើសិនជាគេខົບខិតជាមួយត្រកូលហ៊ូចង់យកដង្វាយវិញណែអើយសន្តិសុខដំណាតាលីខ្ញុំសួរឯងពីថ្ងៃនេះមានរទេះសេះដ៏ធំឆ្លងកាត់ទីនេះឬក៏ប្រហែលថ្ងៃនេះសេះធំចូលក្រុងមានមិនច្រើនប្រហែលទេខ្ញុំចាំបានច្បាស់ណាស់មានលោកមន្ត្រីលីវយានផ្នែកសាសនាមេតបអ៊ូផ្នែកកងតបនៅមានឈ្មោះប្រកលហ្វុងម្នាក់ទៀតអូអញ្ចឹងក្នុងរទេះសេះដឹកអ្វីខ្លះរឿងនេះខ្ញុំមិនបានទទួលបញ្ជាឲ្យឆែកឆេរផងទើបបើកទ្វារពួកគាត់ចូលតែម្ដងទៅហ៎តោះតើត្រូវតែឆែកដឹងទេបាទសុំទោសអ្នកទាំងពីរលោកម្ចាស់របស់ខ្ញុំមានជំងឺជាប់ខ្លួនបើសិនជាគ្មានការណាត់ទុកជាមុនទេខ្លាចខ្លាំងតែថ្ងៃនេះមិនអាចជួបបានទេលោកទៅប្រាប់គាត់ថាលីជឿសំណាក់តាលីមានការចង្រោះគាត់មិនរំខានពេលយូរទីបើអញ្ចឹងសូមជឿមកគ្នាមកលោកម្ចាស់របស់ខ្ញុំគាត់ស្រឡាញ់អ្នកប្រុសខ្លាំងណាស់សង្ឃឹមថាអ្នកប្រុសអាចតបស្នងដំណើរពីគាត់តែអ្នកប្រុសប្រឡងមិនជាប់ទុតិសោះគាត់ទៅបនលបែងរំសាយអារម្មណ៍មិនស្មានថាបានជួបនឹងរឿងអកុសលត្រូវគេតកសម្រាប់អញ្ចឹងសោះទីបំផុតសក់សរជួនដំណើរសក់ខ្មៅយើងចឹងអ្នកប្រុសលៀងមិនមែនជាភ្ញៀវប្រចាំនៅបនលបែងទេគាត់ទៅថ្ងៃនោះគឺជាលើកទី1ហើយមេការអសុំទូអ្នកទាំងពីរផងលោកម្ចាស់របស់ខ្ញុំមិនចង់រំលឹករឿងនេះដែលមានពាក់ព័ន្ធជាមួយនឹងអ្នកប្រុសនោះទេណាចាំលោកម្ចាស់ខ្ញុំមានអារម្មណ៍នឹងនៅឡើងវិញចាំខ្ញុំជឿនលោកទាំងពីរមកម្ដងទៀតចុះតើបានដែរទេបានជឿចឹងទៅហើយពួកខ្ញុំមានតែទៅវិញតើយើងជឿតាមសម្រួលចុះមិនបានជឿដំណើរទេណាជឿ
ញ្ជើញបានហើយមិនបាច់ជួលដំណើរខ្ញុំទៀតទេលោកទៅវិញមុនចុះខ្ញុំចង់ទៅទៀមផងជីមួយផ្លែតទៅជាមួយគ្នាលោកស្រីពាក់ឯកសន្តានបែបនេះណាឃើញក៏ខ្លាចតើអាចសួរដឹងពីអ្វីខ្លះខ្ញុំចាំមកវិញទេរងចាំដំណឹងពីខ្ញុំចុះលោកតាកែយកសារខ្ញុំមកទិនមកអូចាំបើចាំបើមករយៈពេលនេះដូចជាស្ងប់ស្ងាត់ណាស់នោះតាំងពីមានរូនោះមកដល់មនុស្សអណ្ដាហ៊ីមកទៀតអឺខ្ញុំឮថាមនុស្សពីរនាក់ដែលមកផឹកស្រាជាមួយທາງគុណថ្ងៃនោះឥឡូវបាក់ខ្លួនហើយមែនទេក៏ពិតគឺដើម្បីក៏ពីខ្លួនតាមានរឿងអីទៅខ្ញុំកាលអាយុមិនបាច់ជាមន្ត្រីទេខ្ញុំហ៊ាននិយាយប្រាប់ពីអ្នកនោះណាពីអ្នកនោះគឺជាបងប្អូនធររបស់ថាគួនណាជាអ្នកលិងណានតែជ្រុំជែកការរស់ស៊ីរបស់ខ្ញុំចិត្តដូចក្រោយពីថាគួនមានរឿងបោដោះពីអ្នកនោះក៏ជាប់សង្ស័យធំជាងគេបើថាមានមនុស្សរកថាគួនដើម្បីសងសឹកនោះពីអ្នកនោះណាច្បាស់ជាត្រូវពាក់ព័ន្ធជាក់ជាមិនខុសទេបានចឹងពីអ្នកនោះពិតជាគួរអាណិតណាអូមើលហើយក្នុងនោះគឺមានម្នាក់គឺជាអ្នកលក់នំដុតប៉ុន្តែថ្មីថ្មីនេះលះរស់ស៊ីទីដល់ហឺមានមនុស្សទេមានមនុស្សទេតាមានមនុស្សទេហេលោកជាណាលោកគឺតកាយស៊ូមែនទេមែនហើយអូអើខ្ញុំគឺជាមនុស្សសំណាក់តៃលីថកែពូខ្ញុំមកនៅផ្ទះទេទៅវិញចុះណាអេខ្ញុំគ្រាន់តែចង់និយាយជាមួយលោកបន្តិចតែប៉ុណ្ណោះទេមិនក៏មិនចេះស្ដាប់គ្នាអញ្ចឹងថកែសុំមកនៅផ្ទះទេអេអេលោកអាចប្រាប់ខ្ញុំបានទេតើផ្ទះរបស់ឈិនលីនៅឯណាទៅក្រៃលោកជាមន្ត្រីហ៎ឆែកខ្លួនឯងទៅឈឺប៉ះណាស់មែនត្រឹកពីស្អីអញ្ចឹងអូយអូយឈឺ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 អូយឈឺណាស់ឈឺណាស់អូយអូយអូយអហាសួយមែនWe'll be right back.
ួយផងមានមនុស្សទេជួយផងជួយផងមានមនុស្សទេអ្នកស្លាប់ឈិនលីអ្នកគឺអ្នកស្លាប់ពីមុនທາງគួនអាចបញ្ជាក់ថាស្នាមរបួសរបស់ពួកគេទាំងពីរគឺដូចគ្នាណាស់សភាពនៅកន្លែងកើតហេតុសំណុំរឿងទាំងពីរដូចគ្នាគាត់តែជាទង្វើរបស់មនុស្សតែម្នាក់នេះគាត់តែជារឿងក្តីសម្រាប់បន្តបន្ទោសលើថាយប់មិញនៅបនភិញខាងក៏មានមនុស្សស្លាប់ម្នាក់ដែរត្រូវបញ្ជាក់រួចហើយគឺសម្រាប់ខ្លួនអាចមានតម្លាក់តំណងជាមួយពីអ្នកនេះដែរឬអត់ប្រកាសជាមានពេលមកវិញខ្ញុំក៏ឆ្លៀបពេលចូលក្នុងបនភិញខាងចូលធ្វើអីខ្ញុំលើកគេនិយាយថានៅបនភិញខាងមាននារីម្នាក់ចង់កសម្រាប់ខ្លួនខ្ញុំស៊ើបដឹងថាអ្នកស្លាប់ឈិនលីនិងអ្នកនាងសៀវអឺចង់កសម្រាប់ខ្លួននោះស្រឡាញ់គ្នាម្យ៉ាងទៀតបងប្អូនចំណុំមួយរបស់លោកមន្ត្រីលីវក៏ចង់បាននាងសៀវអឺធ្វើជាប្រពន្ធចុងដែរមន្ត្រីលីវលីយិននៅផ្នែកសាសនានឹងនេះគឺជាការពិតម្យ៉ាងទៀតបងប្អូនចំណុំមួយរបស់លីយិនឈ្មោះលីវប៉ោនោះគេនៅក្នុងសំណាក់លីវរហូតទៅនេះគឺលីពោបងចដូនមើលរបស់ខ្ញុំគឺទើបតែមកឆាងអានដើម្បីធ្វើជំនួញអេលោកម្ចាស់លីវបងចដូនមើលរបស់លោកខ្ញុំដូចជាធ្លាប់បានព្រោះជាដោយសារតែពូយើងគឺជាបងប្អូនទើបត្រូវស្តៀងគ្នាបែបនេះអត់ទេខ្ញុំដូចជាធ្លាប់ឃើញនៅកន្លែងណាលោកមានធ្លាប់ទៅផ្ទះបងពីខាងទេមែនហើយគឺធ្លាប់ទៅអញ្ចឹងតើលោកមានដឹងពីការស្លាប់របស់អ្នកនាងសៀវអឺទេឬគេនិយាយកុំធ្វើពុតមនុស្សចង់លួចអ្នកនាងសៀវអឺយកមកធ្វើប្រពន្ធចុងគឺលោកទេទេគឺថាបើគេមែនទៅយ៉ាងម៉េចពួកលោកខ្វះសុជីវធម៌ដេញដោសួរគេបែបនេះពួកលោកចង់ជាមួយប្រកាសទៅសំណុំរឿងរបស់ថាងគួននិងរឿងនៅបនភីងខាងក្រែងមានពាក់ព័ន្ធជាមួយសំណាក់របស់លោកហ៎លោកម្ចាស់លីវលោកគូតែដឹងថាមន្ត្រីធំល្មើសច្បាប់ពាណិជ្ជកម្មមានលទ្ធផលបែបណាហើយលីវយើងខ្ញុំសើចសំតាំងតើពីដើមមកបើធ្វើគឺថាធ្វើបើសិនជាអត់គឺអត់នឹងហើយបើចឹងតើលោកម្ចាស់លីវអាចបញ្ជាក់បន្តិចបានទេប្រហែលថ្ងៃមុនរទេះសេះរបស់លោកដឹកអីវ៉ាន់ពីក្រៅក្រុងគឺជារបស់ស្អីទៅខ្ញុំមិនចាំបាច់ប្រាប់លោកនោះទេម្យ៉ាងទៀតនៅក្នុងបន្ទប់នោះតើទុករបស់ស្អីដែរទៅគឺទុកអីវ៉ាន់ចាស់នៅក្នុងសំណាក់អូនៅក្នុងសំណាក់តាមូលមានតែបន្ទប់នោះទេដែលចាក់សោឬមួយខ្លះអីវ៉ាន់នៅក្នុងនោះរកចេញមកដល់ខ្លួនឯងនិយាយប្រទេសប្ដោះលបងលបងខ្ញុំមិនចាស់រួយហើយក្នុងបន្ទប់ចាក់សោពិតជាមានខ្លារខិនមួយក្បាលតែមិនមែនប៉ខ្មៅដូចជាម្ចាស់អញ្ចឹងមានជំងឺអូអត់ទេខ្ញុំមើលតលោកដូចជាមមមូលអនណាតើជានណាវាជួសំណាក់របស់យើងតាមចិត្តបែបនេះណ៎ណាប៉ុណ្ណឹងហើយមិនច្បាស់ទេដែរលោកម្ចាស់លីវផុសតាំងគ្រប់គ្រាន់លោកនឹងមានអ្វីចង់និយាយទៀតលោកម្ចាស់លីលោកយកច្រឡំហើយលោកម្ចាស់រឿងដល់ដំណាក់កាលនេះហើយខ្ញុំអាចលះតតទៅទៀតបាត់ទេលោកម្ចាស់ខ្ញុំគាត់មានជំងឺសន្លាក់ជំងឺធ្វើទុកគាត់ស្ទើរមួយជីវិតចៃដន្យមានអ្នកខ្លាំងម្នាក់ប្រាប់ថាឆ្អឹងខ្លារខិនអាចព្យាបាលជំងឺសន្លាក់ឈឺសាច់ដុំស្ពឹកដៃជើងឲ្យអ្នកបំរើទៅស្វែងរកខ្លារខិនឈឺមួយក្បាលយកមកចិញ្ចឹមនៅទីធ្លាខាងក្រោយមនុស្សក្នុងសំណាក់ទាំងអស់សុទ្ធអាចធ្វើយ៉ាងស័ក្តិសិទ្ធិបាទខ្លារខិនឈឺមួយក្បាលលោកបណ្ដាចិត្តក្រៅសុបិតតែមួយជំនាញផងរឿងសំណាក់មនុស្សរត់តែមិនបាច់និយាយទេ
ំចង់ទៅមើលកន្លែងកើតហេតុបន្តិចសាមោះពួកយើងទៅសាន់ផាចម្លែកណាស់រឹកពីស្អីចេះណាឬមួយថាពួកយើងគិតខុសពីដំបូងមកមានតម្រុយអីទីណាទេបានអញ្ចឹងរត់ទៅគិតមិនយល់ហើយក្នុងសំណុំរឿងទាំងពីរសុទ្ធតែប្រទះខាងដានជើងឆ្មាប៉ុន្តែមើលទៅដូចជាមិនដានមកពីសត្វសាហាវជិះស៊ូនាងពិនិត្យមើលតំណាក់តំណងខាងគុនឈិនលីជាមួយនឹងស៊ូយ៉ាងលិចបន្តិចចាំឆៃរួយហើយពកែទាំង3ប្រឡោះគ្រប់ទីកន្លែងគ្មានទីលំនៅប៉ិតប្រកាសឯកសារដែលអាចឆែកបានមានតិចណាអញ្ចឹងឯកសារកាលពីមុនអ្វីក៏គ្មានដែរមែនទេពកែមកដល់ឆាងអានតែតែ2ឆ្នាំប៉ុណ្ណោះបើអញ្ចឹងនឹងឆែកមើលមើលឆ្នាំទី1ដែលគេមកដល់ឆាងអានធ្លាប់ធ្វើបាត់ល្មើសអ្វីខ្លះសំខាន់គឺពេលដែលចាក់ជិះពីលីងណានត្រូវចាប់អារម្មណ៍ពីចំណុចនេះមានមនុស្សចង់ហូបបាយឬក៏អត់ខ្ញុំចង់មន់ដុតទៀតដុតកងដុតដុតឆ្អិនយូរហើយបានហើយចាំតែហូបទៅយឺមមិញហើយមិនត្រូវទេមិនក៏សានផាអត់មកខ្ញុំឲ្យគេលួចខ្លុំមើលសំណាក់លីវហើយចាំមើលមានសកម្មភាពអីឬអត់លោកម្ចាស់លីវប្រហែលជាគ្មានការពាក់ព័ន្ធនៅក្នុងរឿងនេះមកតាមខ្ញុំអ្នកជិះសូអ្នកជិះសូឆៃខើរឿងក្តីពីរមួយគឺខ្លាំងប្រាក់ក្នុងស្រុកត្រៃផ្លានពីរគឺចាប្រៃមកពីលេងណានម្នាក់ត្រីសម្លាប់ចៅប្រៃតើរឿងនេះវាយ៉ាងម៉េចកាលណាមានចាប្រៃមកក្រុមតែងតែចេញធ្វើសកម្មភាពនៅផ្លូវមន្ត្រីតើផ្លូវមន្ត្រីនោះនៅឯណាគឺនៅឆាងណានតែតាមសំឈីដល់ហើយអូទៅយឺលោកតាខ្ញុំចង់សួរពីរឿងមួយកាលពីឆ្នាំមុននៅទីនេះមានចៅព្រៃប្រមាណអ្នកស្ទាក់ប្លន់ទ្រព្យសម្បត្តិរបស់គេមែនទេ
ចៅព្រៃក្បឿទេក្បឿទេដែលទីនេះសមត្ថភាពតាគ្រាន់តែពួកគេតាមបណ្ដាគ្រួសារខ្ញុំចូលព្រៃត្រូវខ្លារខិនស៊ីតាមខ្លារខិនខ្មៅវាធ្លាប់ជាមនុស្សច្រើនតាសាសពគេសុទ្ធតែទៅទីទីតែក្បាលបាត់អស់លីចាអាយ៉ាបានហើយបានហើយគាត់ចាស់ហើយកំសាប់គាត់និយាយតែប្រាអីអញ្ចឹងទីនេះមានខ្លារខិនមែនឬក៏អត់ណោះទីនេះមានមនុស្សស្លាប់មែនប៉ុន្តែមិនមែនមនុស្សក្នុងស្រុកពួកយើងទេដូចជាសត្វតែឈ្មោះរុកស៊ីនិងមន្ត្រីណាខ្ញុំយល់ថាមកពីលុបលន់ទៅហើយមិនមែនមនុស្សធ្វើទេខ្ញុំធ្វើមិនដឹងត្រូវហើយពីមុនទីនេះមានទៀនតែមួយទេប៉ុន្តែតាំងពីរើចេញមកក៏លែងមានរឿងបែបនេះណាអរគុណហើយខ្ញុំដឹងថារឿងនេះគឺយ៉ាងម៉េចហើយយ៉ាងម៉េចពេលនេះខ្ញុំត្រូវការអ្នកតាពីជួយសំតោពួកខ្ញុំលែងរកស៊ីហើយពួកលោកទៅវិញចុះអេឈប់សិនខ្ញុំមករកលោកតកែស៊ូពីមុនខ្ញុំធ្លាប់មករកម្ដងហើយប្រាប់គាត់ថាមិនបាច់ខ្លាចទេពួកខ្ញុំរកឃើញគេតកតដែលសម្រាប់ថាំងគុននិងឈិនលីហើយចូលក្នុងនិយាយគ្នាទេអូហេតកែស៊ូយ៉ាងម៉េចទៅហើយមិត្តភក្តិទាំងពីរជួបរឿងអកុសលវាប្រហាទឹកចិត្តគាត់ណាស់គាត់យល់ថាខុសមិនអាចការពារពួកគេបានជាពិសេសនោះគឺបងប្រុសខ្ញុំឈិនលីតាមពិតឈិនលីជាបងប្រុសរបស់នាងអញ្ចឹងពេលនេះអ្នកទាំងពីរគិតយ៉ាងម៉េចការចងចាំឈឺចាប់នៅក្នុងក្រុងឆាងអានមានច្រើនពេកហើយពួកខ្ញុំចង់ទៅស្រុកកំណើតចាប់ផ្ដើមសាជាថ្មីអិនស៊ីឆាប់ទៅចាក់តែភ្ញៀវមកចាបានលោកម្ចាស់ទាំងបីអង្គុយសិនទៅមកខ្ញុំលើថាឃាតកររកឃើញហើយទៅហើយឃាតករប្រើវិធីដដានទៅសម្លាប់មនុស្សរួយហាច់ដឹកទៅភ្លើងមន្ត្រីដែលសម្បូរចង់ប្លន់បន្ទាប់មកនាំជនរងគ្រោះទៅទីនោះធ្វើដូចជាត្រូវសត្វសាហាវចាប់ស៊ីគួរខ្លាចណាស់សុំចេញពីសាតែអញ្ចឹងហេតុអីឃាតករសម្លាប់បងទី2និងបងទី3អូខ្ញុំសុំផឹកតែមួយពែងសិនប៉ុន្តែថ្ងៃនេះខ្ញុំមករកលោកសង្ឃឹមថាលោកផ្ដល់តម្រុយខ្លាចឲ្យពួកយើងខ្ញុំអាចជួយឲ្យពួកលោកបានឆាប់និយាយមកចុះខ្ញុំនឹងអេនស៊ីប្រកាសជាខំប្រឹងប្រែងជួយពួកលោកបំបីក្ដីអឺខ្ញុំសុំជួយបង្គន់ម្លែនមកវិញចាំនិយាយគ្នាទៀតអេនស៊ីឆាប់ចាក់តែភ្ញៀវអោះមកពិសាតែបានអរគុណហើយណាHuh?
ដល់ព្រឹកស្អែកឯងក៏ដូចជាທາງគុននឹងឈិនលីអញ្ចឹងក៏ត្រូវខ្លារខិនខ្មៅស៊ីជាជំរិតជំរិតសាមននិយាយមិនខំមែនឃាតករពិតគឺឯងមិនអាចទេខ្ញុំឃើញពួកលោកផឹកចូលច្បាស់ណាល្បិចគុណគ្មីងសាមនសម្ដែងចប់ហើយក្រឡាំងសាមនក្រឡាំងក្រឡាំងក្រឡាំងសមោះនឹងថាឆ្នាំពុលហើយនៅលើទៀតហ៎សមោះសមោះសមោះនំគិតទៅសមោះស៊ូយ៉ាងមីងដឹងកំហុសឬអត់ខ្ញុំគ្មានកំហុសខ្ញុំធ្វើនោះសតតែជារឿងគាត់បីនឹងមិនដែរអញ្ចឹងឲ្យសមោះប្រាប់អញម្ដងមួយចុះមៀវឯងທາງគួនឈិនលីទាំង3នាក់ពីឆ្នាំមុនមកដល់ឆាងអានដើរតាមពួកចៅព្រៃបាក់ខាងរុស្ស៊ីខុសច្បាប់ពិតមែនថាវិធីរបស់ពួកឯងធម្មតាប៉ុន្តែមិនងាយនឹងទៅគេមើលដឹងទេគឺពួកឯងបើកទៀមមួយនៅផ្លូវមន្ត្រីដាក់ខ្លាំក្នុងសាននឹងទឹកតែក្រោយពីដែលភៀវផឹកហើយគឺត្រូវតែចូលក្នុងមង្គុនស្លាប់ពេលនោះស្មារតីគេចាប់ដាំវល់ដល់ពេលនោះអញក៏ប្រលែងវាចេញមកធ្វើភៀវស្មារតីជាខ្លារខិនខ្មៅរួចហើយអញក៏ប្រើក្រញាំដែកហែកសាកសពរបស់ពួកគេបង្កើតជារូបភាពដូចជាទៅសັບសាហាវហៃស៊ីស្នាមដៃសាហាវប្រិបផ្សៃដោយសារតែវាមិនមែនជាទង្វើរបស់មនុស្សរឿងនេះមិនអាចចាត់ចូលទៅក្នុងផ្នែកព្រហ្មទណ្ឌហើយនេះហើយបានជាជឿស៊ូតាមរយយ៉ាងណាក៏រមិនឃើញដែរក្រោយមកលបងធំរបស់ពួកឯងត្រូវចាប់ខ្លួនពួកឯងទាំង3នាក់ក៏ឈប់ធ្វើចំណែកឯងសម្រាប់ចិត្តបើកទៀមលក់នំដុតយកប្រពន្ធមកកាត់កូនចង់រស់នៅក្នុងជីវភាពស្ងប់ស្ងាត់ប៉ុន្តែបងប្អូនឯងទាំង2នាក់នោះចេះតែតាមរករឿងឯងទាប្រាប់ពីឯងរហូតឯងចង់រៀបការជាមួយអ៊ីនស៊ីមកខាងឯងចង់រកស៊ីដើម្បីផ្គត់ផ្គង់គ្រួសាររីឯមកខាងទៀតឯងត្រូវផ្ដល់ប្រាក់ឲ្យທາງគួននិងរៀបចំបណ្ណាការឲ្យឈិនលីដែលជាបងប្រុសរបស់អ៊ីនស៊ីនៅទីបំផុតឯងត្រមនឹងការរស់នៅបែបនេះលែងបានឯងក៏សម្រេចចិត្តសម្រាប់ពួកគេទាំងពីរនាក់ដើម្បីបំពេញមាត់តាមែនទេឯងមើលដឹងនៅពេលណាឯងនៅចាំលើកទី1ដែលខ្ញុំទៅផ្ទះរបស់ឯងទេទ្វារផ្ទះរបស់ឯងអត់ចាក់សោកាលនោះខ្ញុំឆ្ងល់ណាស់គេនិយាយតគ្នាថាທາງគួនត្រូវសត្រូវសម្លាប់ក្រោយពេលដែលគេមានរឿងឯងជាបងប្អូនរបស់គេមិនពួនមិនកិច្ចមិនបិទទ្វារចាក់សោបញ្ជាក់ថាឯងមិនខ្លាចសត្រូវមិនសងសឹកទេទី2ខ្ញុំប្រាប់ឯងថាខ្ញុំមកពីតាលីឯងក៏បិទទ្វារដេញមន្ត្រីឯងធ្វើនេះសំជាទង្វើរបស់ប្រជារាស្ត្រទេហើយពេលដែលខ្ញុំសួររកផ្ទះរបស់ឈិនលីឯងក៏ប្រាប់ខ្ញុំមកដល់រត់ដល់ខ្លួនឯងពេលនោះឯងខ្លាចមានការពាក់ព័ន្ធនឹងខ្លួនឯងទើបឯងមានគំនិតចង់សម្លាប់ឈិនលីទៀតឆ្លងកាត់ការពិសោធន៍ក្នុងប៉ាន់តែនេះមានឆ្នាំសណ្ដំបណ្ដាលឲ្យសម័យសម័យគឺពួកគេសំតែស្លាប់គឺព្រោះតែពួកគេគ្មានសិទ្ធិរៀងខ្ញុំឬមិនជាខ្ញុំរស់នៅបែបណាទេអញ្ចឹងលោកមានកណ្ដាស់អ៊ីនស៊ីឬអត់លោកយកថាលោកសម្រាប់បងប្រុសរបស់នាងហើយអ្នកទាំងពីរអាចនៅជាមួយគ្នាដោយសុខសាន្តមែនទេអ្នកជាអ្វីបងនិយាយទៅអ្នកគឺជាអ្វីបងយកវាមកធ្វើអីបងចាប់និយាយទៅបងចាប់និយាយ
ប៉ុន្តែកុំសួរទៀតបើខ្ញុំមកប្រអូនពួកយើងអាចខ្លាចទៅជាបែបនេះទេបងអេនស៊ីនបងធ្វើគ្រប់យ៉ាងគឺសុទ្ធតែដើម្បីកូននៅក្នុងពួកអូនតែដៃខ្ញុំទៅបងចង់ឲ្យកូនពួកយើងកើតមកត្រូវគេមើលងាយទេប៉ុន្តែទោះជាគាត់ខុសយ៉ាងណាក៏គាត់ជាបងប្រុសរបស់ខ្ញុំដែរតែខ្ញុំទៅនេះជាប្រាក់ដែលពួកយើងខំរកយ៉ាងលំបាកហេតុអីបងប្រុសអូនយកទៅជួយបងស្រីគាត់អាចឆ្លាញ់ស្រីទាំងអស់នោះប៉ុន្តែគាត់មិនអាចចាយប្រាក់របស់ពួកយើងទេគាត់ដឹងថាទាំងនេះគឺជាប្រាក់ញៀនឈាមបងស្រីរបស់គាត់អញ្ចឹងបងក៏មិនអាចសម្លាប់គាត់ដែរមិនក៏បងចិត្តសាហាវហ៊ានធ្វើរឿងបែបនេះមិនក៏បងអាចធ្វើបានមិនក៏បងអាចធ្វើបានក្រោយពីមិនឃើញបងប្រុសខ្ញុំមានប្រផ្នោះមិនល្អតែខ្ញុំមិនហ៊ានគិតថាអាមិញបែរជាហ៊ានធ្វើរឿងបែបនេះនោះទេពីមុនបងធ្លាប់មកធ្លាប់តើអំបងវកបងប្រុសអូនហើយនៅបងទី2ក៏មករំខានការរស់នៅរបស់ពួកយើងទៀតប៉ុន្តែពួកគាត់មិនស្ដាប់អូនរបស់ធ្វើយ៉ាងម៉េចសូយ៉ាងមិញលោកទទួលកំហុសទេខ្ញុំអត់មានកំហុសទេរឿងដែលខ្លួនឯងធ្លាប់ធ្វើខ្ញុំក៏មិនអាចស្ដាយក្រោយដែរឋានសងយាកប៉ុន្តែច្បាប់ធំជាងមីងនាំខ្លួនទៅសំជ័យសំជ័យសំជ័យលោកកែលោកកែលោកកែស្រស់ស្រាសំជ័យចូលមើលសំជ័យចូលមើលលោកកែលោកកែសំជ័យសំជ័យលោកកែលោកកែលោកកែស្រស់ស្រាសំជ័យសំជ័យអត់ណេះនឹងដឹងអកលល្អសំជ័យលោកចេញមើលលោកមកបងចាប់ប្រឡអស់ហើយអីទេកំពុងតែមើលអីអសំជ័យចាំមានស្នេហាដែរឆ្ងាញ់សំជ័យមើលសំជ័យមើលចង់បានស្បាននាងអីនៅក្នុងភ្នែករបស់ខ្ញុំមានតែមន់ដុតអត់មានមនុស្សទេអេធ្វើការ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 លើថាគេជួយលោកម្ដងទៀតហើយអឺអើយលើកនេះមិនគិតទេលើកនេះគឺខ្ញុំមានចេតនារៀបចំសំដំណ ্লাই ទីក្រាន់តែរឿងក្តីសោះចាំបាច់ផឹកថ្នាំពុលបើអស់ជីវិតទៅគិតយ៉ាងម៉េចអ្វីសំខាន់ជាងខ្ញុំនឹងចាំភូមិភាគកណ្ដាលរបស់ពួកនាងមានពាក្យមួយឃ្លាគេនិយាយថាទទួលគុណរបស់គេហើយត្រូវតែនឹកឃើញតបស្នងដល់គេវិញអោះអេអើខ្ញុំពិតជាគ្មានចេតនាមែនណាខ្ញុំទៅធ្វើការហើយគេជាមន្ត្រីយើងជាចៅដូចជាឆ្មានឹងកណ្ដុនមិនអាចខ្លាចជាក្រុមជាមួយដាច់ខាតអ
$1,000. ប្រសិទ្ធភាពខ្ពស់គ្រាន់បើតែប្រមាណថ្ងៃសោះអាយបំបីក្តីធំធំបានពីរអាយ៉ាចំនួនក្រោយពិតជាមានសមត្ថភាពមែនណោះនោះគឺទុកថាប្រអងតតធ្លុះមនុស្សដែលមានទេពកោសលប៉ុន្តែទោះបើគុំបារម្ភរឿងមួយបារម្ភរឿងអីជំនួយកម្មបំបីក្តីរបស់លីជឺគឺសមមគេដើរផ្ទះសម្ដាហ្វនទីនោះគឺគ្រប់គ្រងដោយកងស៊ុនស៊ឺឌៀងលូថាច្រើនឆ្នាំមុននាងធ្លាប់ជាមេក្រុមចោរព្រៃបង្កប់ភ្ជាប់ភ្លៀងគ្រប់ទីកន្លែងអញ្ចឹងលោកចង់ចាប់មនុស្សហើយគូចៅរបស់ទូបង្គំប្រាប់ថាស៊ឺឌៀងគ្មានអារម្មណ៍ល្អចំពោះលីជឺនោះទេទូបង្គំខ្លាចនាងធ្វើបាបដាក់ប្រុសអញ្ចឹងរកឱកាសសាកចិត្តរបស់នាងមើលទៅបើសិនជានាងកែប្រែខ្លួនរឿងចាស់ប៉ុណ្ណឹងហើយចុះតែបើនៅមានកំណត់អាក្រក់បញ្ញាប់កំចាត់ចោលទូលបង្គំទទួលរីកបេជា